្ញុំចង់និយាយចេះថាការពិតនៅតែជាការពិតហើយខ្ញុំមើលឃើញថានៅពេលដែលគៀកនឹងការវាតម្លៃជាពិសេសការវាតម្លៃរាល់ដងគឺតែងតែផ្សព្វផ្សាយនៅក្នុងអំឡុងខែមិថុនាចាដូចឆ្នាំនឹងអញ្ចឹងដាច់មួយថ្ងៃចូលថ្ងៃ30អញ្ចឹងទៅដល់ថ្ងៃខែសីខែកក្កដាអញ្ចឹងទៅប៉ិនខ្ញុំចង់និយាយថាអោយតកៀកដល់ពេលគេវេតម្លៃពរមានពីគ្រប់មជ្ឈដ្ឋាននឹងមិនដឹងជាស្អីខ្លះចាហើយបរទេសនឹងទៀតក៏ខំបំពោងខ្ញុំតែងជួបជាមួយនឹងស្ថានទូតមួយចំនួនហើយខ្ញុំបាននិយាយគ្នាថាហើយពរមាននឹងនិយាយពីកន្លែងណាមកចាហើយតែងតែមកសុំទោសប៉ុន្តែសួរថានៅពេលដែលយើងសុំទោសតើរឿងដែលផ្សាយរួចទៅហើយនឹងឲ្យយើងនិយាយថាម៉េចចាហើយគាត់ថាអានឹងគឺជាការយើងមិនអាចខាត់អ្នកសារពរមានបានទេឬមួយក៏ស្អីអញ្ចឹងណាប៉ុន្តែខ្ញុំថាតើយើងគិតទេថាយើងបានបំផ្លាញកម្ពុជាដល់កម្រិតណាចាអ្វីដែលកម្ពុជាខ្លួនឯងខំប្រឹងគឺធ្វើឲ្យខ្លួនឯងខ្លាយពីប្រទេសដែលមានតផេះផង់មកដល់ប៉ុណ្នេះយើងសប្បាយចិត្តខ្លាំងណាហើយយើងឯណាមានគេហៅថាឆន្ទៈចង់បំផ្លាញប្រទេសខ្លួនឯងដោយនាំយកបទល្មើសមកដាក់ប្រទេសខ្លួនឯងហើយយើងតែងតែគិតហើយថាបទល្មើសនេះគឺកើតឡើងដោយយើងនិយាយដាច់ខាតមកគឺជនបរទេសដែលមកបង្កចាហើយប្រព័ន្ធដែលគេប្រើប្រាស់មិនមែនខ្មែរណាទៅផលិតបានទេចាហើយយើងធ្លាប់បានជួបជាមួយអ្នកដែលយើងសន្មតថាជាជនរងគ្រោះខំរំដោះគាត់ចេញពីកន្លែងដែលយើងគិតថាគេរេការថាមានផលវិបាកអីហ្នឹងគាត់គឺជាបណ្ឌិតផ្នែក IT ចាហើយគាត់បាននិយាយថាគាត់គ្មានរងគ្រោះអីទេគាត់ចង់ចូលទៅធ្វើការកន្លែងនឹងវិញពីព្រោះគាត់បានប្រាក់ខែច្រើនណាស់នៅកន្លែងហ្នឹងយើងមិនអនុញ្ញាតយើងប្រាប់ថាពីមុនអ្នកឯងអត់ដឹងទេថាធ្វើនឹងវាប៉ះពាល់អីខ្លះតែឥឡូវដឹងហើយថា program ដែលអ្នកឯងសរសេរហ្នឹងគឺបានបំផ្លាញគេច្រើនណាស់ចាអញ្ចឹងក្រាន់តែគេមិនចោតប្រកាន់ថាអ្នកឯងនឹងខົບខិតជាមួយគេវាល្អណាស់ហើយអញ្ចឹងបើត្រឡប់ទៅវិញគឺមានន័យថាអ្នកឯងដឹងហើយនៅតែធ្វើអញ្ចឹងគឺជារឿងដែលអ្នកឯងខ្លាចទៅជាជនល្មើសហើយអញ្ចឹងសុំឲ្យត្រឡប់ទៅប្រទេសគាត់វិញទៅអញ្ចឹងខ្ញុំចង់និយាយថារឿងរ៉ាវទាំងឡាយវាកើតឡើងពីបច្ចេកវិទ្យាដ៏ទំនើបដែលបរទេសជាអ្នកផលិតបាទហើយយើងគឺជាជនរងគ្រោះគឺជាប្រទេសដែលរងគ្រោះដែលគេប្រើប្រាស់ប្រទេសយើងយកមកបង្កប់នៅអំពើទុច្ចរិតណាហើយទីបំផុតគេចង្អុលមកកម្ពុជាគ្រប់គ្នាតែពេលដែលខ្ញុំទៅប្រជុំនៅក្រៅប្រទេសប្រទេសនីមួយៗគេតែងតែលើកឡើងថាគេទទួលស្គាល់ថារឿងនេះគឺជារឿងសកលលោកចា៎ហើយប្រព័ន្ធបច្ចេកវិទ្យានេះវាអណ្ដែតសែតពេញទៅពិភពលោកនឹងអញ្ចឹងមិនមែនកម្ពុជាណាធ្វើម្នាក់ឯងបានទេចា៎ហើយយើងត្រូវសហការគ្នានៅក្នុងការរួមគ្នាលុបបំបាត់តែលុបបំបាត់ដោយវិធីណារឿងដែលកើតហើយវាកើតហើយសារជាតិរបស់អ្នកប្រព្រឹត្តបទល្មើសគឺនៅតែជាអ្នកប្រព្រឹត្តបទល្មើសតែយើងខ្លួនឯងត្រូវពង្រឹងខ្លួនឯងបង្ការទប់ស្កាត់បានន័យថាប្រជាពលរដ្ឋយើងឈប់ចាញ់បោកគេដឹងហើយថាប្រព័ន្ធបច្ចេកវិទ្យាវាទំនើបខ្លាំងណាស់ដែលវាបានធ្វើឲ្យយើងនឹងផន់ច្រឡំអញ្ចឹងយើងកុំងាយស្រួលនៅក្នុងការជឿគេពេកចាឲ្យដឹងផងថាបើសិនជាគេនិយាយថាគេនឹងឲ្យលុយយើងច្រើនគេនឹងនាំទៅរកការងារធ្វើដែលល្អសួរសមត្ថភាពខ្លួនឯងវិញធ្វើអីបានដែលបានប្រាក់ខែប៉ុណ្ណឹងចាអញ្ចឹងបើងាយស្រួលពេកមានន័យថាគេបោកហើយ